សួស្តីអ្នកគ្នាហ្នឹងហើយបងប្អូនណាបាត់ drone ណាខ្ញុំរើសបាននៅចិត្ត2.74តែវាហូរមកគីឡូដីនៅទៅជួវាស្រែនេះវាធ្លាក់នៅក្រោមឈើមិនដឹងជាវាហោះហួស GPS មិនដឹងបងប្អូនហ្នឹងហើយបងប្អូនបាត់អីអាចមកយកវិញបានណាគឺវាភ្លឺអស់តែវាអត់មានតេឡេវិទ្យាអញ្ចឹងណាគឺថាវាធ្លាក់អត់ហួស GPS ណាយីមិនបើកភ្លឺមើលនេះបាទវាបើកមានភ្លើងបងប្អូនបើវាជាអត់ភ្លើងនេះនេះបើកចេញតែវាមានតេឡេវិទ្យាអញ្ចឹងណាហ្នឹងហើយបើបងប្អូនណាឬបងណាគាត់បាត់អាចមកយកវិញបានមានភ្លើងអញ្ចឹងបងប្អូននេះឃើញទេតែវាខ្លាចវាហោះហួស GPS អញ្ចឹងណាពីតេឡេអញ្ចឹងវាអាចដាច់ធ្លាក់ហ្នឹងហើយបងប្អូនបើបាត់អីអាចមកយកវិញបានខ្ញុំនៅជ្រឹងដែរទេខ្ញុំនៅជ្រៃធំហ្នឹងដែរបងប្អូនហ្នឹងហើយអាចមកយកវិញបានខ្ញុំឲ្យទៅវិញខ្ញុំទុកធ្វើអីបើអត់មានតេឡេហ្នឹងបងប្អូនណាមានតេឡេបាត់អាចមកយកវិញបាននេះវាសូច្បាស់មកនេះបងប្អូនយូខ្ញុំលើកក្រោមឈើនេះបិទវិញហ្នឹងហើយនេះគឺមានកាមេរ៉ាមានអីមកក្រោយក្រោម logo វាបងប្អូននេះបើបាត់អាចមកយកវិញបានទុកឲ្យអាច chat មកខ្ញុំបាននិយាយទៅខ្ញុំជិះហួស2.4ប្រហែលជា1គីឡូជាងបងប្អូនហួសភូមិបន្តិចគឺវានៅក្រោមដើមឈើពេលខ្ញុំជប់ម៉ូតូអញ្ចឹងទៅខ្ញុំក៏លេចឃើញអញ្ចឹងណាហ្នឹងបងប្អូនខ្ញុំបានអាច chat មកខ្ញុំបានគឺខ្ញុំមិនដឹងទុកធ្វើអីដែរព្រោះមានតែលេងលេងដែរអញ្ចឹងគឺខ្ញុំបងប្អូនណាបានអាចមកយកវិញបាន។